ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើគ្រឿងសមុទ្រក្រឡុកអាហារមួយមុខនេះគឺមានរសជាតិមិនដិតខ្លាំងពេកទេដែលបងប្អូនអាចយកទៅពិសាជាមួយបាយឬក៏អាចយកមកពិសាលេងក៏បានតោះអញ្ចឹងយើងមកចាប់ផ្ដើមទាំងអស់គ្នានេះគឺជាគ្រឿងផ្សំសម្រាប់ធ្វើគ្រឿងសមុទ្រក្រឡុកឥឡូវនេះគឺយើងចាប់ផ្ដើមដោយត្រៀមផ្នែកបន្លែមុនគេជាដំបូងគឺយើងត្រូវយកផ្លែពោតមួយផ្លែមកកាត់ជាកំណាត់ខ្លីៗបន្ទាប់មកទៀតគឺយើងនឹងត្រូវយកផ្សិតផ្លូវមាន់ចំនួន7 អោនឬក៏2ខាំមកកាត់ជា2កាត់រួចហើយគឺយើងត្រូវយកផ្សិតនោះទៅលាងសម្អាតទឹកម្ដងទៀតចំណែកឯផ្សិតម្ជុលនេះវិញគឺយើងត្រូវកាត់ក្បាលខ្មៅវាចោលរួចហើយយកវាមកកាត់ជាបន្ទះស្ដើងល្មមផ្សិតម្ជុលនេះគឺខ្ញុំប្រើចំនួន7 អោនឬក៏2ខាំដូចគ្នានៅពេលនេះបន្លែរបស់យើងគឺត្រៀមបានរួចរាល់ហើយជំហានបន្ទាប់គឺយើងត្រូវយកខ្ទឹមសចំនួន10កំពឹសមកចិញ្ច្រាំឲ្យម៉ត់រីឯខ្ទឹមក្រហមវិញគឺខ្ញុំប្រើចំនួន10កំពឹសដូចគ្នានិងចិញ្ច្រាំឲ្យម៉ត់ដែរខ្ទឹមសនិងខ្ទឹមក្រហមគឺចិញ្ច្រាំបានរួចរាល់ហើយបន្ទាប់មកគឺយើងត្រូវយកម្ទេសក្រៀមមកត្រាំទឹករហូតដល់វាទន់នៅពេលដែលម្ទេសក្រៀមបានទន់ហើយបងប្អូនត្រូវឆ្កឹះគ្រាប់ចេញនិងចិញ្ច្រាំឲ្យម៉ត់ម្ទេសក្រៀមចិញ្ច្រាំនេះគឺយើងត្រូវការចំនួន2ស្លាបព្រាបាយឥឡូវនេះម្ទេសក្រៀមគឺចិញ្ច្រាំបានម៉ត់ល្អហើយដូច្នេះគឺយើងអាចចាប់ផ្ដើមមកត្រៀមផ្នែកសាច់វិញម្ដងជាដំបូងគឺយើងត្រូវយកបង្គាចំនួន1ផោនឬក៏4ខាំកន្លះមកកាត់ធ្មង់ចេញឲ្យស្អាតចំណែកឯសរសៃខ្មៅដែលមាននៅនឹងផ្នែកខ្នងក៏យើងត្រូវយកវាចេញដែរឥឡូវនេះបង្គារបស់យើងគឺលាងសម្អាតបានរួចរាល់ហើយចំណែកឯគ្រុំវិញក៏លាងសម្អាតបានរួចរាល់ដូចគ្នាគ្រុំដែលខ្ញុំប្រើនេះគឺមានទម្ងន់1ផោនឬក៏4ខាំកន្លះរីឯមឹកម្នាស់នេះគឺមានទម្ងន់1ផោនឬក៏4ខាំកន្លះដែរចាអញ្ចឹងមុននឹងយើងយកគ្រឿងសមុទ្រនិងពោតទៅដាក់ចំហុយគឺយើងត្រូវដាំទឹកកន្លះឆ្នាំងឲ្យវាពុះជាមុនសិនថ្ងៃនេះគឺខ្ញុំបានសាកល្បងយកទូរស័ព្ទដៃ Mac Realme 8 Pro មកថតវីដេអូនេះដូច្នេះកំឡុងពេលដែលយើងកំពុងតែរង់ចាំឲ្យទឹកពុះគឺយើងអាចឆ្លៀតពេលយកទូរស័ព្ទមកថតរូបដោយប្រើ function ផ្សេងគ្នាមុខងារថតរូបនីមួយៗរបស់ទូរស័ព្ទដៃ Realme 8 Pro គឺថតរូបបានស្អាតនិងមានពណ៌ច្បាស់ល្អចាឥឡូវនេះគឺយើងបកមកមើលទឹករបស់យើងគឺវាបានពុះហើយដូច្នេះបងប្អូនអាចយកពោតគ្រឿងសមុទ្រទាំងអស់ហ្នឹងមកដាក់ចំហុយយើងត្រូវដាក់គ្រឿងសមុទ្រទាំងអស់នេះចំហុយរយៈពេល10នាទី10នាទីក្រោយមកគ្រឿងសមុទ្ររបស់យើងគឺបានឆ្អិនហើយជំហានបន្ទាប់គឺយើងនឹងនាំគ្នាមកធ្វើទឹកស៊ុសដើម្បីធ្វើគ្រឿងសមុទ្រក្រឡុកជាដំបូងគឺយើងត្រូវដាក់ប៊ឺសាបចំនួន3 អោនកន្លះឬក៏100ក្រាមរួចហើយគឺយើងត្រូវកូរប៊ឺនៅលើភ្លើងមធ្យមរហូតដល់វារលាយអស់ប៊ឺបានរលាយអស់ហើយអញ្ចឹងគឺយើងអាចដាក់ខ្ទឹមសខ្ទឹមក្រហមដែលយើងបានចិញ្ច្រាំរួចនឹងចូលទៅរួចហើយគឺយើងត្រូវឆាខ្ទឹមទាំងពីរនោះឲ្យវាឡើងឈ្ងុយបន្តិចសិនឥឡូវនេះខ្ទឹមសនិងខ្ទឹមក្រហមគឺបានឡើងក្រៀមបន្តិចហើយអញ្ចឹងគឺយើងត្រូវដាក់ស្ករត្នោតចំនួន2ស្លាបព្រាបាយស្ករត្នោត2ស្លាបព្រាបាយនេះគឺមានទម្ងន់50ក្រាមដាក់ស្ករត្នោតចូលរួចគឺយើងត្រូវឆាវាឲ្យវារលាយសព្វនៅក្នុងទឹកប៊ឺនោះសិនបន្ទាប់មកទៀតគឺយើងនឹងដាក់ម្ទេសក្រៀមដែលយើងបានចិញ្ច្រាំរួចចំនួន2ស្លាបព្រាបាយរួចហើយគឺយើងត្រូវឆាម្ទេសដើម្បីឲ្យទឹកប៊ឺនោះឡើងក្រហមបន្តិចទឹកប៊ឺបានឡើងក្រហមហើយបន្ទាប់មកគឺយើងត្រូវដាក់ប្រេងខ្យងចំនួន4ស្លាបព្រាបាយទឹកស៊ីអ៊ីវចំនួន2ស្លាបព្រាបាយឆាទឹកប្រេងខ្យងជាមួយនឹងទឹកស៊ីអ៊ីវនៅក្នុងប៊ឺនោះបន្តិចរួចហើយគឺត្រូវដាក់អំបិលចំនួន1ស្លាបព្រាកាហ្វេនិងម្រេចម៉ដ្ឋចំនួន1ស្លាបព្រាកាហ្វេដូចគ្នាចាននេះគឺជាទឹកប៉េងប៉ោះចំនួន2ស្លាបព្រាបាយ
ចាក់ចូលរួចគឺយើងត្រូវកូរទឹកប៉េងប៉ោះឲ្យរលាយបន្តិចនៅក្នុងទឹកនោះបន្ទាប់មកគឺយើងត្រូវដាក់ទឹកដែលបានមកពីចំហុយគ្រឿងសមុទ្រចំនួន10ស្លាបព្រាបាយនិងទឹកដោះគោស្រស់ចំនួន5ស្លាបព្រាបាយចាក់ចូលអស់ហើយគឺយើងត្រូវឆាទឹកនោះរហូតដល់វាពុះឥឡូវនេះទឹកសោសរបស់យើងគឺបានពុះហើយអញ្ចឹងបងប្អូនអាចយកគ្រឿងសមុទ្រដូចជាបង្គាមឹកហើយនិងពោតដាក់ចូលទៅរួចហើយគឺយើងត្រូវឆាត្រឡប់គ្រឿងទាំងអស់នោះរហូតដល់វាចូលជាតិគ្នាបានល្អចំណែកឯផ្សិតម្ជុលហើយនិងផ្សិតភ្លៅមាន់គឺខ្ញុំមិនបានដាក់ចូលជាមួយនឹងគ្រឿងសមុទ្រទាំងអស់នោះទេគឺខ្ញុំបានយកវាមកចៀនបែបនេះវិញបងប្អូនទាំងអស់គ្នាត្រូវចៀនផ្សិតទាំងពីរប្រភេទនេះរហូតដល់វាឡើងក្រហមទាំងសងខាងនិងឆ្អិនបានល្អនៅពេលដែលផ្សិតបានឆ្អិនល្មមហើយគឺខ្ញុំបានយកទឹកសោសនោះមកលាបពីលើតាមពិតទៅបងប្អូនអាចយកផ្សិតទាំងពីរប្រភេទនេះទៅឆាជាមួយនឹងគ្រឿងសមុទ្រតែម្ដងក៏បានគ្រាន់តែថាផ្សិតម្ជុលគឺវាងាយនឹងបែកប្រសិនបើយើងឆាត្រឡប់វាខ្លាំងពេករីឯក្រុមនេះវិញក៏ខ្ញុំបានយកទឹកសសមកលាបពីលើដូចគ្នាពីព្រោះថាសម្បកក្រុមគឺវាងាយនឹងបែកធ្លាក់កំទេចជ្រុះចូលទៅក្នុងគ្រឿងសមុទ្រផ្សេងទៀតនៅពេលនេះគ្រឿងសមុទ្រក្រឡុករបស់យើងគឺធ្វើបានរួចរាល់ហើយមើលទៅគួរឲ្យចង់ញ៉ាំមែនទែនចាហើយយើងក៏មិនភ្លេចដែរជាមួយនឹងភេសជ្ជៈបើកម្លាំងស្ទីងដែលពិតជាស័ក្តិសមជាមួយនឹងមុខម្ហូបស្ទើរតែគ្រប់មុខជាពិសេសគឺគ្រឿងសមុទ្រក្រឡុកហឹរនេះតែម្ដងចាអញ្ចឹងក៏សូមអរគុណច្រើនចំពោះការទស្សនាវីដេអូមួយនេះហើយប្រសិនបើបងប្អូនមានយោបល់ឬក៏សំណួរអ្វីគឺអាចសរសេរជា comment នៅខាងក្រោមវីដេអូហើយប្រសិនបើបងប្អូនចូលចិត្តនៅមុខម្ហូបមួយនេះក៏សូមឲ្យបងប្អូនជួយ like និង share វីដេអូនេះឲ្យបានច្រើនផងនិងកុំភ្លេច subscribe នៅក្នុង YouTube Channel របស់ខ្ញុំដែលមានឈ្មោះថា Somar Fun និងសូមឲ្យបងប្អូនជួយ like និង follow Facebook page ទាំងពីររបស់ខ្ញុំផងដែរហើយចាំជួបគ្នានៅក្នុងមុខម្ហូបឬក៏បង្អែមបន្តទៀតអរគុណច្រើនជម្រាបលា